គាត់ហ៊ានតែរត់ទៅវាយគេទាត់បោកវាយ D7 បោកវាយដៃដើមដៃជាមួយនឹង Ultimate អត់ដាច់ D7 ទៀតតែហើយយ៉ាប៊ូសារបស់ដាក់ខ្សែម្ដងកោ3នេះ Share Damage អត់ដាច់ទេដាក់តែ2 second ឲ្យ Caster មើលទេមើលតន់មើលមិនតន់អត់ហើយជួយ farm នៅដាក់2ចៃទៅលើបើខមនេះបាទយ៉ាងណាហើយយ៉ាងនេះតែ farm យឺតទៀតអត់ដឹងនិយាយថាម៉េចទេ flow ដែលគាត់គួរតែធ្វើសម្រាប់ខាងឥឡូវយើងនិយាយមួយយើងយល់ថា Pro Esports គាត់ធ្លាប់បំបែកទៅលើ Team Mac ម្ដងហើយប៉ុន្តែបើសិនជាដាក់រ៉ៃគាត់យកអា flow ដែលរុញឲ្យចាំងឥឡូវ farm លឿនណាក៏ស្ទៀងគ្នាដែរបាទ ហើយយ៉ាងនេះយឺតមែនជួយ2ចៃឲ្យនៅ farm ចាច់ទៅយូរមួយ second ទៀត Banoland គួរសមបាទ Banoland បាទចាំមកផ្លេចជាមួយនឹង Infinix Note 50 Pro Series ដែលជាទូរស័ព្ទដែលកំពុងតែ player របស់យើងប្រកួតនៅលើឆ្នះផ្ទាល់តែម្ដងជាមួយនឹងការរចនាដោយអានុភាពមានជាមួយនឹងការនាំមកជាមួយនឹង screen តែ 120Hz chip ក៏ខ្ពស់ថ្មក៏ធំល្បឿនសាកដល់ទៅ90 W ជាមួយនឹងទូរស័ព្ទកម្រិត professional ទិញទូរស័ព្ទនេះរបស់គ្នាដើម្បីទទួលបានជាមួយនឹងការលេងឡើង rank Cup Series Leader Action បើក្រៅណាយកតែមែនតែយ៉ាងណាមិញផាត់ណាលួចកាក់ land Felix បានមួយ land ដែរបាទអញ្ចឹងបើសិនជាថតទី1គាត់អាចកាក់ land បានទៀតចំណេញសម្រាប់គាត់ក៏ rotation លឿនជាង Felix បាទអូ S2 បើបដាំងថាណាសិទីទេតែតែគាត់លេងជា expert នេះទៅ Felix អីអញបលែងបាទគាត់អត់ទេគាត់គិតថាឈូស ultimate មិញបានហ៎បាទតែឈូសតែអត់ហាត់យ៉ាងមិន land អីយ៉ាបាសមកអត់ចំទេដាក់ខ្សែបើសិនជាចំសាមិញអាចមានគ្រោះណាក់ជាមួយនឹងសាដូចគ្នាអត់ចំជួយ land ដល់ខ្ញុំមាន purify ខ្ញុំ purify តែអាចវាយគេអត់ spell បាទព្រោះសមោវាធ្វើឲ្យការកោដឹងតាមតន់មិនថា hero នឹងដាស់ឬក៏មិនដាស់ហើយសំខាន់ក៏ណាមិញធ្វើ station purify ដល់ដែរសមោបោះហាត្រូវ Surigan បោះត្រូវដាក់គ្រូរ៉ាក់នោះអូស្នាល ឌីសបានរកហមបណ្ដោយបាទយកជាមួយនឹង Concussion Blast បាទបន្តទី1ចាញ់មករីខប្រយ៉ាមីឃើញទេសងឈ្នះម៉ែពេញមើលមិញរមើខ្ញុំមានបាក់តាមម៉ែបន្តិចឥឡូវឲ្យជួបជាមួយនឹងឈឺវិញម្ដងតើ D7 អាចឈ្នះម៉ែយ៉ាមីទេដែរទេតោះ finally អាចធ្វើបានហើយម្ដងនេះគឺចូលប្រៃគេលេចហើយហើយយ៉ាមីនេះឈឺនេះគឺជាឈឺដែលតាមតាន់ហ្មង D7 បាទយ៉ាមុន D7 ត្រឹមម្ដងណាប៉ុន្តែមែនយ៉ាមីហើយលោះតាមតាន់យកហ្មងបាទចឹងមើលជាមួយនឹង game នេះ D7 ជាអ្នកនាំមុខលេងឬមួយក៏ Yami ជាអ្នកនាំមុខលេងបច្ចុប្បន្នជាមួយថតមានការបាយពី Pro Esports KSN ក៏ម្ដងងារមើលជាមួយនឹង Hayabusa របស់ដាក់ខ្សែនៅយកផផបើអញ្ចឹងថតទី1នេះអាចនឹង free ទៅលើ Smash របស់ Pro Esports យកមកគេនៅខាងក្រោមអូយ super គេច្បាស់ដែរ fast clear អី Yami ដាក់តតបូកបាយដល់ទីបត្រេយកតែនោះតែ Yami អាចបាត់បង់ជីវិត Yami អាចបាត់បង់ជីវិត fast plot អត់បាត់ជាមួយ super ទេចុះខាតយកតែមែនទេហើយជាមួយសាម្ដងជាមួយនឹងការលើកអុកHayabusa របស់ដាក់ខ្សែតែណាដាក់ខ្សែសាតាសាមិនគាត់មិនការរោមឃ្លៀអូមិនបានដាក់ខ្សែចាំមិនគាត់កោចឹងអូខាងលើពងវាយមើលស្មាច់ជាមួយហៀដាក់ទៅគាត់កោវ៉ាវគាត់គិតថាអាចទៅឃើញណាជុំអត់ដឹងអូយគាត់ប្រើយុទ្ធសាស្ត្រក្នុងរឿងចិនគឺមានន័យថាសម្រាប់កូនមាត់មួយមិនចាំបាច់ប្រើក្បាត់តាំងតោនោះទេសុំមេធាវីដាក់ខ្សែមកជួយបោះស្រាយព្រោះម៉ៃវិញគាត់មានឱកាសអាចវាយបដាច់ទៅលើ Spread ដោយប្រើ Ultimate កោវាយតែបដាច់ទៅចាប់បានទេបាទអើយគាត់គិតថាវាយតែដៃទៅទេដាច់ Midland អស់ flick មួយជាមួយ stick ដោយសារទី7កាក់មកតុំទី7អាយ៉ាដល់មួយអាចបត់តដៃមួយយ៉ាងណាអត់តទេភ្លាមជាមួយនឹងការដកថយងារមើលជាមួយនឹងខាងក្រៅ Spread អត់បានជាមួយនឹង goal ទេមិនហ្នឹង Midland អាយ៉ា Felix មួយFelix មួយផាត់នេះគេស្រឡាញ់នេះតាំងពីណាមកស្នេហាតាំងបុព្វសន្និបាតមើលជួបគ្នាវាយជួបគ្នាវាយបាទវាយគ្នាតាំងនៅក្នុង land ដល់ចេញពី land មកវាយគ្នាហើយមកជួបគ្នាមកវាយគ្នាទៅលើវិញញឹងខ្លួនក៏មិនមែនហ្នឹងបាទ Felix កំពុងតែសប្បាយបាទជាមួយនឹង item ទី1របស់គាត់គឺខ្សែក្បាន់ផ្ទះអញ្ចឹងការគប់ទី1របស់គាត់ត្រូវ hero គឺសប្បាយសំតែងមែនតើហើយពេលដែលវាលោតអាខ្សែក្បាន់ផ្ទះហ្នឹងវាលោតអាខ្វល់តំឆែកបាននួនស្ពីតបានឈាមទៀតហ្នឹងបាទបាដាំងចំណេញណាក្នុងផាច់នេះបាទអញ្ចឹងយើងមើលការឆ្នៃជាមួយការលេងរបស់ Sorry Felix បាទសោកស្ដាយមែនតើឱកាស threat total ដូចជាមួយនឹង kill នៅ Goland ទៅលើ super red បែរជាមិនបាន kill ឲ្យគេ C1 ទៅវិញទៅទៀតសំខាន់បើយើងមើលយើងថា Pro Esports ចូល jungle របស់ខាងដាក់រ៉ាចោះមែនក៏ប៉ុន្តែបើយើងមើលប្រភេទ hero របស់ដាក់រ៉ាជាប្រភេទ hero early កន្លងតែចូលប្រៃរបស់ Pro Esports ក៏អត់បានដូចគ្នាចាប្រៃដាក់បាយគេសារពាក់កណ្ដាលនេះហ្គេមមុនទៅលេងអញ្ចឹងហ្នឹងបាទតែកាប់មីញៀនឡើងជាមួយ jungle ពេញមិញបាត់ចាយមើលជាមួយនឹងខ្មៅគប់ចំជាមួយ total នោះទេភ្លាមជាមួយនឹង Yami ចង់ណក់ចង់ទាត់ KSN តែការដូចជាមួយនឹង KSN ថតទី2ចង់លើ KSN បាត់ហើយអាយជាមួយនឹងការដូចមួយនេះនិយាយទៅសារតែកន្លែងនេះគាត់ដឹងដូចគ្នាតែថាថតហ្នឹងគឺមិនចង់ទៅយកហ្មងទេគ្រាន់បើតែចូលចុះយ៉ាបើតបានមិនបើតបានយកហ្មងតែបើតែ KSN គេទី1រៀលដាគឺមានការខាងក្រៅមកឲ្យ Vincent ទៅណាអត់សតសាច់ចុចជឿន file មួយតែណាវិញមានការលើកបោះពិសាតែអត់ពេញ stack ទេយ៉ាងណាមិញជាមួយនឹងដាក់ខ្សែឡោះចុចជឿន file អត់ទាន់ចុចទេបាទក៏ជាមួយនឹង MLBB Play រយៈពេល1សប្តាហ៍ត្រឹមតែ$1កន្លះជាមួយនឹងកញ្ចប់ដែលអ្នកគ្នាលេងហ្គេមនឹងដាក់ពេជ្រទទួលបាននៅក្នុងកញ្ចប់តែមួយ$1ទទួលបាន235ពេជ្រលេង Mobile Legends រហូតបានទៅ1ខែកុំភ្លេចជាមួយនឹងការភ្ជាប់ចុចផ្កា1686ផ្កាលេខ1ត្រូវជ្រុកឬចុចបញ្ជូនផងដែរជាមួយនឹងការភ្ជាប់ MLBB Play របស់ Cellcat បាទអូយលេងបាត់ហើយអត់និយាយអត់ចូលមកញ៉ាំកាកាចាំចូលដែរប៉ុន្តែ D7 គឺបាត់ជាប់មកទៅដាក់ខ្សែចំណែកផាត់វាយដាច់បែកកណ្ដាលទៅលើ KSN គេរិះចិនឈាមមកវិញនេះគ្នាឯឡើងឈឺទាន់ក៏មិនមានចង់ក្រោយបានតែឈរមកមុខគេបាទវាយគេបែកចូលរួមសោកស្ដាយផងដែរយ៉ាងមិនទៅហើយដាក់ក្រៃមកពីបាច់ទឹកចូលឆ្នាំវិញ
គឺហាក់ដូចជាជ្រុះវិជាគុណទៅតាមលួហើយបាទភ្លាមគឺជាមួយដល់ ស្អីគេ Golden ដាច់ដល់ទៅ300លុយ មែនគេជ្រុះតាមលួយហូរតាមទឹក បាទហៅតាមទឹកទៅ អូយសុបរ៉ាត់អូយបាញ់យកលុយបានទៀត បាទ អាយ៉ាឌីស្វែន ឥឡូវទីព បាទឌីស្វែនគាត់បើកមកឲ្យមកទោះបាត់បង់ជីវិតគាត់ក៏មិនអីដែរព្រោះតែគ្នាគាត់បាន trade ធីម ជួយ ហ្នឹង ផ្លាយមិញជួយវិនសិនហ្នឹងមិញបើអត់ជួយផ្លាយ3វ៉ា បាទ ណែ អត់ អា ជួយ នេះ ផ្លាយ3 បើ វ៉ា purify មួយកតោ make sense តែនេះបាទតែយ៉ាងណាវិញខាងលើឥឡូវនេះគឺ Felix គឺសហការគ្នាជាមួយ KSN បាន form មួយហើយមិនមានយកបានបៃតងមួយទៀតណាបាទ ចាំមក purify បដាច់2 stand stake របស់សាមួយទៀតលើកបានទឹកផាច់ក៏ដាច់យក យ៉ាងខាងក្រោមគេឃើញ map យ៉ាមីហើយចង់ធ្វើអី super red មិនបានទេដូចបាននិយាយប្រភេទ hero របស់ Dark Knight ជាប្រភេទ hero ដែលកន្លុក early តែ early ធ្វើឲ្យគេអត់ចេញទេ early ធ្វើឲ្យគេមិនចេញទេបច្ចុប្បន្នជាមួយថតទី3ក៏មានការកាត់មកដូចនេះ KSN Ras យកតាមដងជាមួយនឹងការបាញ់ super red ជួយគ្នាមកចូលឬមិនចូលជាមួយនឹងការ content ដែរទេអត់ទេ Dark Side farm midland គេចាប់ជាប់ដូចគ្នាថតទី3ក៏ free ទៅលើ pro e-sport ដដែល ឈូមួយនេះគឺអាចយកបានជាមួយនឹង map តែលេងអត់បាន ស្មើ D សវ៉ាន់ប៉ុន្តែជាមួយនឹង team fight អត់មានអី lock ជាមួយនឹង kill មិនមានអីឆ្កឹះ pick off ក៏មិនកើតដូចគ្នាចុងក្រោយគឺ3តថលបានទៅលើ pro e-sport ទាំង3តថល 7ទីលេង pro e-sport ស្ថិតនៅក្នុងប្រភេទក្រុមមួយដែលមានឱកាសលើកពាននៅក្នុង MPL នេះដូចគ្នាទោះបីជាគាត់មិនជាប់ top 2 regular season ក៏ដោយ បាទ អាយ៉ា Oracle select ប៉ប៉លើមានការ ទៀតគេយកទី ត្រេតជាមួយនឹងត្រេតអត់បានត្រេតអត់បានបាន បើ kill ជេ អេទៅអត់បានទេណាគេទៅទៀត បាទបើ kill គាត់រាយយកឲ្យខ្លួនទៀតអត់ គេយកធំឯងគឺ free អាទូចគេទុកអាទូចឲ្យវាយទៀតឥឡូវអាទូចពង free ចោលអាធំនេះបាន ឥឡូវទី7ទៅដាច់ម៉ាក់ map ដដែលឡើងទៀត បាទនេះបើ kill អស់បន្តិចមកញ៉ាច់សល់តែអាទូចមួយតែប៉ុណ្ណោះគេវាយបើ kill ឲ្យគេ free ទុកចោលនៅហ្នឹងឲ្យខាត ឡែ លើ Felix ចង់ធ្វើអីចេះ Felix គប់ខ្មោចមួយចំសាហ៊ានវាយឬហ៊ានវាយមិនហ៊ានចូលវាយទេ បាទខាត់ ហាត់ late game តិចទៀតបើសិនជាគាត់ហ៊ានទៅរត់ទៅវាយ អេ គេ ទាត់បោកវាយ D7 បោកវាយដៃនឹងដាច់ជាមួយនឹង Ultimate អត់ដាច់ D7 ទៀតតែហើយយ៉ាប៊ូសារបស់ដាក់ខ្សែម្ដងកោ3នាក់ share នេះអត់ដាច់ទេ ចុយ spell ឈាម share ដើម្បី3នាក់ emoji recall Felix សុខចិត្តចាយ flicker ដើម្បីចូលជួយហ្មង ណាជួយនេះអត់ដាច់ទេអត់ដាច់ទេអាយ៉ាផាត់ទៅណាផាត់អស់ចំណាយជាមួយនឹង flicker មួយទៀតដូចគ្នាអាយ៉ា បាទ game 2ទៅ0 kill មែនតែវាយ kill រហូតបាទ game វាយ bet យកមកវាយអត់ skill អត់វាយយក kill បាទតែនិយាយ straight គឺលេងអត់គេអត់បែកនោះទេចូលព្រៃគេមិនបានសុំ3មិនហ៊ានចុងក្រោយឥឡូវគេលួចបើ kill ដែរ បាទ បាទសកម្មនយោជឈូមក balance ព្រៃបានចុងក្រោយគេលួចបើ kill ដល់ដែរ មិនចៃត្រូវ បាទ ឡតទី1នេះខ្ញុំគិតថាដាក់ក្រៃពិបាកចូល ដាក់ខ្សែ2 game ពេញគ្មានដឹងសត្វព្រៃគេរសជាតិយ៉ាងណាទេតែសត្វព្រៃយើងអា game ទី1គេស៊ីនឹងជ្រិញតែពេល game ទី2គេស៊ីបានបើ ទី kill 1បាត់ដល់គេ trade T1 មួយឡតគេ trade T1 មួយឡតមើល D សម្រាប់បាក់ម៉ែអូ my god អលេ គាត់ដឹងយល់អត់ អលេ អើយឡតទី1 free ទៅលើ pro sport បាទឈូមែនចៃសេលីណាមែនកតោតដើរបើកម៉ែមកឆ្ងាញ់ បាទយកមែ បាន ន តែកតោតបានបានទៅដែរ បាទ មិន គាត់ ទេ ថា គាត់មាន damage pick off បាឡាំងស៊ីហ្វូនទៀតម៉ែថ្លៃ គាត់មាន damage pick off កប់ស្តាំមួយអត់ចាប់ទេអាចនឹងចូល invest បើដែរទេ លើបាត់2ត្រេត អញកន្លែង ដាច់2ត្រេត ដាច់2 trade អូចាប់បាន pro e-sport ឡើងឆាកយាយបាត់ ឡាត់ឡតចេញក្រោមណា បើ kill បាត់បើ kill ទៀត ឡតនេះចេញក្រោមណាអញ អេលើឃើញ map pro e-sport ឡើងឆាកបានទៅហើយតិចទៀតបាទ enemy ចេះប៉ាត់អំសៅចេះយកព្រែបាទរៀងធ្ងន់ហើយជាមួយនឹងឈុតមួយនេះ បាទគេចូលយក T1 នៅផ្លូវមីឡានចុងហ្គេមនេះអត់វាយគ្នាទេ ចូលដាក់រ៉ៃ គេសន្យាថាអត់វាយគ្នា បាទគេបាយ strand គ្នា បាទ បាទជាមួយនឹង episode sponsor របស់យើងគឺសម្រាប់ពីការលេង Mobile Legends Bang Bang ពេលសប្បាយជាបបូរគ្នាមកមើលគាត់ជុំគ្នាទេនៅ Rocket Legend Cinema អ្នកណាក៏ដឹងជាមួយនឹងពុតផ្ទុះរបស់ legend ឆ្ងាញ់យកតែមែនតើ guys ឆ្ងាញ់ តិចទៀតសុំបាត់ហើយជាមួយនឹងតែកាកាឲ្យប្រាប់ឆ្ងាញ់ មែនហើយតិចទៀតសុំបាត់ជាមួយនឹងរសជាតិឈីមួយកំប៉ុងម្នាក់ឯង ណាអេម៉ាត់ដែរខ្ញុំសុំតែអត់ចេញឲ្យបាទបច្ចុប្បន្ន T2 turret ទាំង3ផ្លូវមានការយកទាំងឡតមិនទាន់មានការ clear នោះទេឡតអត់ទាន់ clear ណាឡតនេះអាយ៉ាមាននាងឲ្យចែកជាមួយនឹងយ៉ាមីគេចាប់បោកវាយបាត់ហើយយ៉ាងណាមាន turret ខាងលើមាន shield ទេអានរ៉ាយក T3 turret ដែរមួយយ៉ាងណាជាមួយនឹង Vincent ក្រាគេគេឆយវាយយកតែដងជាមួយនឹង T3 នេះបានទៅលើ Pro Esport បាត់ហើយ safe យកបាត់ហើយ បាទហើយអ្នកក្រោយគេឲ្យទឹកសុតប្រហែលគេផ្ទះដៃផ្ទះលឺម្លេះបាទកោបស្រីដែរដល់ជាមួយនឹង fan pro esport អត់ទេ game នេះ pro ចំណេញខ្លាំងមកឡតនេះចំណេញខ្លាំង បាទមេចាស់លឺ super minion ទៅទៀតមកបន្តការយកវាយដែរមួយយ៉ាងណាជាមួយនឹងដាក់ខ្សែបោះស្មាចំកោររកលាកស្អាត5អ្នកកោ game ឈឺ Vincent ក្រាគេវាយ game ឈឺដែរវាយ Disman លត់ដល់មែនតែដាក់ជាមួយនឹងផាត់អណោវិញនោះទេ បាទរត់កលឿនចូលកលឿនពីទី7អូយ វាយ game ឈឺលោកអើយអាយ៉ា stick off flick មួយទៀតហើយ stick បាទមកទៀតគេត្រាំនៅហ្នឹងគេឃើញតាណាទេ ចុះ game គេលិតអីអត់ហ៊ានវាយគេទេ អើយយយ អត់ហ៊ានវាយគេទេ minion ក៏មកដល់ផ្លូវ midland គប់ស្ទាយមួយអត់ចំអាយ៉ាយ៉ាមេមេគេចាប់បងវាយគ្នាជាមួយនឹងយ៉ាមេកាត់ដាច់អាយ៉ាមេតែយ៉ាងណាមិញ T3 red មិនទាន់បាត់បង់ទេគេចង់យក T3 ខាងក្រោមភ្លាមជាមួយនឹងការបោះស្មោក្រាកទេពី Vincent អត់មាន damage វាយគេមិនហ៊ានវាយបន្តទៀតដូចគ្នា micro គាត់ flick មកគឺ timing skill ហ្មង អត់ទេDisman Felix ហ្មង បាទ Felix វាយបាសេតា micro បាទ
reaction អានេះគេ MPL reaction អូយ បាទពាក្យ MPL គេ reaction ស្បែមែនហ្នឹងគេគាត់ឃើញឈូរ៉ាក់ក្នុងទូស្នាមកគេដឹង យើងអាសាលឺការចំនួនគេថាអីយ៉ាក្រុមនេះការចំនួនទឺត Starlet MPL reaction បាទស្គាល់ MPL reaction គាត់ flick ទៅដល់លើសូទៅទឹងស៊ីស្គីទី2ប៉ងអត់បានតត់បាទចង់និយាយថាចង់និយាយចឹងហ៎ សាអត់ទេឡតនេះក៏ ច បាន ង់លួច ចូល ចង់លួចលួចមិនកើតចង់លួចទៅមួយយ៉ាងណាជាមួយនឹងការចាប់ម៉ែពីសូរ៉េផ្លេឃើញយ៉ាមេឃើញអីគ្រប់យ៉ាងទាំងអស់ជាមួយនឹងឡតទី2 free ទៅលើ Pro Esport ដេញបាយលោតចាប់ជាប់ជាមួយនឹងយ៉ាមេមួយបោកបាយយ៉ាមេយកតាមជាមួយនឹងយ៉ាមេតាមណាមរួចតែភ្លាមជាមួយនឹងការចាប់ផាតមួយទៀតដូចគ្នាដែរ Front line ទាំងពីរដល់បខៀលចូលលើទៅលើបីស្រែកក្រហមបាត់ហើយ ជាមួយនឹង3ខ្សែក្រហមកីឡាករសញ្ជាតិហ្វីលីពីន Super Red ចុងក្រោយគឺលេង MPL ដូររីចិនពេញនឹងប៉ុន្តែឥឡូវនេះជក់នៅរីចិនខ្មែរ